រៀនរស់ម្នាក់ឯងកុំពឹងម៉ាក់ច្រើនពេកម៉ាក់ប៉ាទាំងអស់នោះគាត់មិននៅជាមួយក្មួយមួយជីវិតទេគ្រាន់តែម៉ាក់ស្ដីឲ្យរឿងបន្តិចយំអ្នកខ្លះរហូតដល់សម្លាប់ខ្លួនឯនោះណាគ្រាន់តែគេមិនស្រឡាញ់មិនទៅពិបាកអីមិនស្រឡាញ់ហេរ៉ូអ្នកខ្លះនោះក៏ពិបាកហេតុអីរឿងនេះកើតចំពោះខ្ញុំអត់ទេមនុស្សគ្រប់គ្នាមានរឿងគ្រប់គ្នាហើយពេលដែលមានរឿងណាកុំព្យាយាមនិយាយប្រាប់គេច្រើនពេកគេមិនចង់ស្ដាប់យើងទេពីព្រោះគេក៏មានរឿងរបស់គេដែរកុំយំសោកវឲ្យពិភពលោកនេះហេតុអីបានរឿងនេះធ្លាក់មកលើខ្ញុំ។